តាមទំព័រ Facebook របស់ខ្លួននៅថ្ងៃទី17មីនាឆ្នាំ2024មន្ត្រីបរិស្ថានខេត្តកំពតបានបញ្ជាក់ថាប្រៃក្នុងឧឈានជាតិព្រះមនីវងបគោបានឆាប់ឆេះយ៉ាងសន្ធោសន្ធៅនៅปีទីតាំងគឺត្រង់ចំណុចជ្រោះអមលឃុំមក្រាំងនិងត្រង់ចំណុចអូតូចសង្កាត់អនដងខ្មែរក្រុងកំពត ខេត្តកំពតហេតុការណ៍ភ្លើងឆេះព្រៃនេះកើតឡើងតាំងពីរសៀលថ្ងៃទី16មីនានិងត្រូវបានពលរដ្ឋស្ទើរទាំងស្រុងនៅវេលាម៉ោង6ព្រឹកនាថ្ងៃទី17មីនាឆ្នាំ2024នេះចំណែកឯស្នងការដ្ឋាននគរបាលខេត្តកំពតបានលើកឡើងពីការខោដខាតបង្កចាញ់ពីភ្លើងឆេះព្រៃនៅក្នុងឧទ្យានជាតិព្រះមរិទ្ធិវងបគោលលើកនេះដោយបញ្ជាក់ថាមានដំណាំនិងព្រៃឈើជាង40ហិកតាត្រូវបានអនដាតភ្លើងលេបត្របាក់តែវាបានបង្កផលប៉ះពាល់ដល់ផ្ទះសម្បែងនិងអាយុជីវិតរបស់ពលរដ្ឋដែលរស់នៅក្នុងដំបងនោះទី ដោយឡែកមន្ទីររដ្ឋបាលខេត្តកំពតមិនបានប្រាប់ពីមូលហេតុដែលនាំឲ្យមានការឆាប់ឆេះប្រៃនឹងថាទីតាំងឆាប់ឆេះមានស្ថានភាពជាស្បើក្នុងអនសងមានចំណោតចោតខ្លាំងនិងគ្មានផ្លូវដែលអាចអនុញ្ញាតឲ្យរថយន្តអគ្គិភ័យអាចចូលទៅពន្លត់ភ្លើងបានដូច្នេះហើយបានជាយុទ្ធនីយការនៃការពន្លត់ភ្លើងឆេះប្រៃនេះត្រូវបានធ្វើឡើងតាមលទ្ធភាពដែលអាចធ្វើទៅបាននិងតាមស្ថានភាពភូមិសាស្ត្រជាក់ស្តែងចំណែកក្រសួងរដ្ឋបាលបានអះអាងពីការពិនិត្យបន្ទាំលើទំហំនៃការខូចខាតធនធានធម្មជាតិដែលបាន បច្ចុប្បន្ននេះពីការឆេះព្រៃពេលនេះនឹងថាក្រសួងកំពុងស្វែងតាមរកជនបង្កភ្លើងឆេះព្រៃដែលបានយកទៅបដិបត្តិទូតាមច្បាប់ទន្ទឹមគ្នានេះមន្ត្រីប្រតិຫານខេត្តកំពតបានអំពាវនាវឲ្យប្រជាពលរដ្ឋរស់នៅក្បែរនិងជួបដំបានការពីធម្មជាតិ ជួលរួមបងការនឹងទុបស្កាត់ភ្លើងឆេះព្រៃតាមវិធានការណែនាំរបស់ក្រសួងបរិស្ថាននិងក្រសួងកសិកម្មក្នុងអមឡុងរដូវប្រាំងដែលមានអាកាសធាតុក្តៅខ្លាំងងាយបង្កឲ្យមានភ្លើងឆេះព្រៃគួរបញ្ជាក់ថាតាមច្បាប់ស្តីពីដំរនការពីធម្មជាតិជនណាដែលប្រព្រឹត្តបទល្មើសធ្វេសប្រហែសបង្កឲ្យមានភ្លើងឆេះព្រៃនឹងត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ខែទៅ1ឆ្នាំនិងឬដាក់ទោសពីនៃជាតក្រាក់ពី1លាន5សែនរៀលដល់15លានរៀល